มารียมนายดอมจู่นำน้าเนี่ยมาได้ตีจมง่ายมันอายเมื่อมุกมาได้จงกรอยสังคำทั้งไงมวยทั้งไงมวยก็วิ่งสาบซ้อนหนึ่งอาจุบจุงทับถนอมโกนโกนทับสองดวงจันថ្ងៃមួយថ្ងៃមួយញញឹមវិញទ្វេផែនការហូរហែក្រេតទុកលួងម៉ែកោះពេជ្រមួយទីទាំងទួលពងរយើងរៀបបន្តគ្រប់ខែបធានីក្រសួងមន្ទីរខំព្យាបាលឲ្យអស់លទ្ធភាពចឹងឥឡូវខ្ញុំចេញបញ្ជាតែណាប់គឺឲ្យម៉ណែតដឹកនាំរួមគ្នារៀបចំសន្តាគារហាងតែកងតំណាំតាល់ដឹកអ្នកជំងឺពីបែកផ្លូវចូលសន្តាគារហាងតែកងតំណាំតាល់ឲ្យខាងតបានបត់បាញ់ជីពុកប្រមុខដឹកនាំរដ្ឋាគ្រូពេទ្យទឹកចិត្តឋានខ្លាកងទ័ពសច្ចាស្មង់បំរើជាតិបំរើមាតុភូមិស្មោះត្រង់មិនឃ្លាតប្រយុទ្ធថែមទៀតក៏វិលរលីទៅគ្រប់ផ្នែកទាំងអស់ណាគឺស្ថាបធ្វើម៉េចដឹកនាំណែនាំកម្លាំងរបស់យើងឲ្យបានម៉ត់ចត់ក្នុងការអនុវត្តភារកិច្ចស្នូលយើងមាន2ទី1ការពារខ្លួនយើងនិងការពារអ្នកនៅជុំវិញខ្លួនយើងក្នុងបរិវេណរបស់យើងកូនចៅយើងដែលធ្វើការតាមការអនុវត្តឲ្យបានខ្ជាប់ខ្ជួននិងដាស់តឿនក្រានរំលឹកឲ្យបានខ្ជាប់ខ្ជួននៅការអនុវត្តវិធានសុខាភិបាលការដាស់ចិញ្ចូវកន្លែងពាក់ឲ្យគ្រប់គ្រាន់ទី2គឺការធ្វើការបម្រើឲ្យប្រតិបត្តិការរបស់ពេទ្យភារកិច្ចយើងមានតែ2នឹងឯងម៉ោងស្មោះនេះយើងចាប់ផ្ដើមម្ចាស់ការហើយអត់មានពីណាទៅណែនាំបយោដាស់ទឿនក្រានរំលឹកទៀតទេគឺសូមអនុវត្តឲ្យបានជាប់ជាប្រចាំការពារខ្លួនការពារអ្នកនៅក្រោមខ្លួនការពារប្រតិបត្តិការរបស់យើងការពារអ្នកជំងឺផងបាទនឹងសូមជូនពរទាំងអស់គ្នាសូមគ្មានអ្នកស្លាប់អ្នកឈឺសូមឲ្យស្បើយជាព្រោះយើងរួមគ្នាក្រុងខេត្តនានាកំណត់គោលដៅរួមចង់វ៉ាក់សាំងឲ្យកម្ពុជាខ្លាំងសុវត្ថិភាពរស់នៅសុខភាពតទៅបីគុំរួមបីការពារសច្ចាស្មង់បំរើជាតិបំរើមាតុភូមិស្មោះត្រង់មិនឃ្លាតប្រយុទ្ធថែមទៀតក៏វិករលាយទៅសូមគ្មានអ្នកស្លាប់អ្នកឈឺសូមឲ្យស្បើយជាព្រោះយើងរួមគ្នាក្រុងខេត្តនានាកំណត់គោលដៅរួមចង់វ៉ាក់សាំងឲ្យកម្ពុជាខ្លាំងសុវត្ថិភាពរស់នៅស
ุขภีร์ต่อเติมไม่กลมรวมไม่กาบีก็ได้ไปได้ก่อนใหญ่ไปจัดก่อนให้ฝ่ายยังนู่นรุมเทิดจัดบ้านสังจัดมันดักน้องหล่อเต้คนตรงก่อนตลอดได้ปีแบบง่ายคือก่อนแต่งเดี๋ยวมาช่วยเลิกกำลังจัดเราพวกยมส้มเขียนเนี่ยสลับเนี่ยงชื่อส้มอ้อยสบายชีรู้ยืนรวมคณีกรงไข่เมียนีก้มนอดกูได้รวมจังวะสังเอาไอ้กัมปูชีคลังสวัสดิพีบรูนเนอสุขภีต่อเติมไม่ก้มรวมไม่กาบีจับปีเปิลเนี่ยกาบ้าดอมนาคาประเทศปิงลิงลาวิงเลือกกรุงไซน์การร่วมในเฉียวมวยโควิดดับบนตามกฎโลกทำไมคือจับปีไทยนี่แต่เรา